អូនពងធឿអីណាអូនខ្ញុំកំពុងតែរៀបពងទាដុតចំដុតពងទាបាទហើយដុតពងទាដុតដាក់រុំដីចឹងដុតមកបងអូនណាបាទអាយ៉ាមើលងាកមុខមួយមើលអាយ៉ាចេះច្នៃប្រឌិតដុតពងទាណាដីអត់យ៉ាដំណងផងគេអឺមិនមកមើលសុំចូលរួមផងអាយ៉ាអំបិលបុកត្រៀមនេះហើយបាទហើយកនុកអស់កោហើយទៀតយ៉ាយ៉ាទៀបចំអីយ៉ាមូហើយមួយហើយយ៉ាហើយដុតនឹងប្រហែលគេដុតមិនបានឆ្អិនអូនដុតឲ្យយូរយ៉ាងម៉ងបានឆ្អិនទេបាទខ្ញុំទៅបកកបដែរហើយយ៉ារួចរាល់ហើយបានគេនេះហើយដុតឥឡូវហ្នឹងអូនណាបាទយ៉ាមិនមកចាំមើលសុំភ្លុកមួយមើលលោកបានដឹងរសជាតិពងទាដុតជាមួយភ្លើងធ្លាប់តែឮថាគេស្ងោពងទាឥឡូវបងអូនគាត់មានបច្ចេកទេសមួយថាដុតពងទាចាំមើលបាទបងប្អូនទាំងអស់គ្នាចាំតាមតាមទាំងអស់គ្នាគេដុតមិនដែរចាំមើលឥឡូវដុតនេះមេឃកំពុងតែរៀងភ្លៀងរញ៉រញ៉ហើយបងប្អូននេះរៀងល្មមរញ៉រញ៉ដែរអឺដល់កគ្នាពងអារៀបចំដុតពងទីហើយមេឃភ្លៀងឥឡូវវាមិនដែរឈ្នះអ្នកដុតអីតាចាត់ការអូនឥឡូវពងរៀបចំដុតហើយបងប្អូននេះគេរៀបចំដុតហើយមើលតើប្រហែលនាទីដែលបានហូបទៅមើលទៅហុយតិចហើយរៀងហុយហើយបាទឥឡូវគាត់កំពុងតែរៀបចំដុតអស់មកដល់ព្រៃបែបគេមកដកស្ទូងនៅព្រៃនៅស្រែគេតែស្រែគេនៅក្នុងព្រៃដែរបងប្អូននេះនៅឆ្ងាយដែរអូមានចំការចេកបែបមានខ្ទមគាត់គេនឹងហើយមានដើមចេកមានគេរុំសិតតែព្រៃមកដុំនេះឥឡូវចាប់ដើមឆេះហើយអូតំណងបាត់ហើយបាទចាំមើលចាំភ្លុកជាមួយខ្ញុំទាំងអស់គ្នាបងប្អូនអ្នកលោកពូភ្លើងឆេះសន្ធោសន្ធោហើយបងប្អូនមើលទៅ
អ្នកនេះពងលេបទឹកមាត់បដាបដាហើយដឹងស្មើមិនគាត់បានឆ្អិនទេតែភ្លើងគាត់បិទតែមេឃរលឹមរិចរិចក្តោយក៏គាត់នៅតែឆេះសន្ធូសន្ធៅមិនដាល់ឲ្យពងទានៅក្នុងដីឥដ្ឋនោះចាប់ដើមប្រេះតិចតួចហើយទំនងដែរតើបងប្អូនគិតមើលទៅទំនងអាយ៉ាគេបានគ្នាគេហើយយ៉ាពេលកំពុងតែធ្វើតើឯងឡូវបានគាត់ត្រៀមចិត្តឆ្អិនដៃគូគេមកដល់តែ3នាក់អា2នាក់យ៉ាបែបបងប្អូនគេមកចំការមកស្រែអញ្ចឹងមើលទៅបាទដល់ចិត្តឆ្អិនហើយមើលទៅបងប្អូនហឹមនឹងកាលបានភ្លុយនេះមីងមីងយថាតតប្រហែល15នាទីឯងបានឆ្អិនមើលទៅកំពុងតែឈរពិចារណាហើយកំពុងតែពិចារណាមើលថាឆ្ងាញ់ឯងមិនឆ្ងាញ់មើលទៅអញ្ចឹងគេរៀបចំក្រាលស្លឹកឈើស្លឹកអីផងគេបែបចិត្តឆ្អិនហ្នឹងមើលទៅដូចចិត្តបានភ្លុះហើយចិត្តបានភ្លុះហើយបែបអស់មកល្ងើកនឹងទៀតទេមើលទៅបងប្អូនដឹងឆ្អិននឹងអត់ទេមើលទៅបាទយើកដៅណាបាទកដៅណាអាយ៉ាគេចាប់ដើមឆ្កឹះហើយតានេះអាយ៉ាឆ្អិនហើយមើលទៅបងប្អូនយ៉ាគេឆ្កឹះកដៅបើយ៉ាកដៅអូនអរឆ្កឹះហើយមកមកឆ្កឹះទៀតនេះឆ្កឹះអស់សិនមកអឺអញ្ចឹងហ្នឹងយកតលីយ៉ាមួយម៉ែមួយម៉ាពូមួយដែរមកគ្របដែរមានម៉ានោះមួយគ្របហ្នឹងគេតំណងតាយ៉ាដុតពងទាអត់ឲ្យបែកបានតំណងចិត្តបានភ្លក់ហើយស៊ីហើយយ៉ាងណាបាត់យ៉ាចាប់មកយ៉ាក្តៅយ៉ាលៀកយ៉ាលៀកយ៉ាអូហាក់ជាខាត់ខាត់យ៉ានេះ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 យ៉ាលៀកនេះទៀតអូហុយផ្សែងទៅលូមកបានយ៉ាមើលណាហុយផ្សែងបងប្អូនណា
យ៉ាជាមួយគេបោកមិនដែរញាប់ដល់ហើយអូគេចេះដុតមិនអូទៀងជាប់ភ្នៅទៀតឯងបងប្អូនឡាយឡាយហ្នឹងគេហ្មងហ្នឹងគេមើលទៅអូនេះឆ្អិនហ្នឹងគេល្អឆ្អិនល្អណាស់អូនេះក៏រៀងទំនងដែរយ៉ាអញ្ចឹងបងបងប្អូនចូលព្រៃអត់ប្របាកទេអញ្ចឹងកាយតែដីអត់តិចមកដាក់ស្វល់ជាមួយទឹកតិចតិចឲ្យប៉ែប៉ែមានអីដាក់ភ្លឺមកកនុកឡាយប្របាករលចានឆ្នាំងអីតែប៉ុណ្្នឹងរួចពងទាដុតដីអត់បាទនឹងឲ្យជំរឿដល់គេភ្លុកឡើយបងប្អូនមាត់គេមួយមួយមើលទៅបែបតំណងដល់ហើយមើលទៅមិនមកកំភ្លេចឲ្យអ្នកថតមកគ្របផងអីយ៉ាបែបបោករួចរាល់ហើយបងប្អូននេះអីយ៉ាគេត្រៀមជុចហើយនេះខ្ញុំក៏បានមួយដែរបងប្អូនឆ្អិនល្អផងខ្ញុំផងប្អូនមួយនេះរៀងជាប់ភ្នៅតែបើកម្លាំងមកគេនោះក៏ឆ្អិនដែរអូនេះឆ្អិនមែនទែនហ្មងនេះបែបត្រូវភ្លើងខ្លាំងជាងគេអាយ៉ាបានភ្លុកអីដែរណែវូសើតើតញាប់អេកអើយអាយ៉ានោះមួយទៀតហ៎វូធ្លាប់មកវូយ៉ាតំណងបងប្អូនហូហូឆ្ងុយលប់ទៅមកបងប្អូនពងទាដុតដីអត់ឆ្ងុយមែនទេឆ្ងាញ់ណាស់មើលទៅបងប្អូនខ្ញុំសាក់ភ្លុកមួយម៉ាត់ដែរមើលហ៊ូយតំណងហ្មងព្រៃចឹងឆ្ងាញ់មែនទេមើលជួយបិលរៀងនេះមើលឆ្ងាញ់ហ៎ងុយបងប្អូនងុយឆ្ងាញ់ជាងពងទាយើងឆ្ងោពងទាស្ងោឆ្ងាញ់ចាញ់ពងទាដុតដីអត់នេះបងប្អូនដុតដីអត់នេះងុយឆ្ងាញ់ណាស់ក្តៅក្តៅឆ្ងាញ់ហុយផ្សែងទៅលូមពេញនឹងអូនេះដៅពេកតែចៃហ្នឹងនេះបែកញើស្រាក់ហ្នឹងអូឡំណាស់ទៅដល់ផ្ទះវិញមានតាទិញពងទា10គ្រាប់មកដាក់ដុតអញ្ចឹងហូបមួយគ្រួសារដែរមើលទៅចង់ប្រាប់ប្រពន្ធកូនមើលថាពងទានឹងវាឆ្ងាញ់កម្រិតណាដុតដីអត់ចឹងហ្នឹងហើយឥឡូវឃ្លីបខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនបាទសូមអរគុណច្រើនបងប្អូនហ្នឹងហើយដែលជួយគ្រប់គ្រងនៅ channel ខ្ញុំបាទបាទហើយសូមជួយចុចនៅ subscribe និងសញ្ញាកណ្ដឹងផងបងប្អូនដើម្បីមើលនៅវីដេអូប្លែកៗរបស់ខ្ញុំបាទទៀតបាទអរគុណច្រើនមានអីអរគុណច្រើនក្រៅពីអរគុណបងប្អូននោះទេបាទបាទសូមជម្រាបលា